នោមទាស់ត្រូវបានគេដឹងថាសមគួរទៅលើការបត់ជើងតូចញយដងឬបត់ជើងតូចហើយនៅតែមានអារម្មណ៍ថាមិនអោះនៅតែចង់បត់ជើងបន្តទៀតឬបត់ជើងតូចមានការឈឺចាប់លាក់នឹងឡាតើហេតុអ្វីបានជាកោតជំងឺនេះតើយើងអាចព្យាបាលជាដ ਾਇ ឬទេ?គណៈនេះ SBM News នឹងពន្យល់ចម្ងេះពីជំងឺនោមទាស់នេះខ្លះៗជូនអស់លោកអ្នកមូលហេតុនៃការនោមទាស់ មានមូលហេតុចម្បងជាច្រើនដែលធ្វើឲ្យមានការនោមទាស់ឧទាហរណ៍រុំមានសាច់ដុំផ្លោកនោមចុខ្សោយដែលបានដຳមកពីភាពចាស់ការខូចខាតសាច់ដុំជន់អាំងត្រគាកក្រពេញប្រូស្តាតរីធុំមហារីតតូលេមូការឆ្លងមេរោគលើផ្លូវទឹកនោមគ្រោះក្នុងដំរងនោមឬផ្លោកនោមរលាកក្រពេញប្រូស្តាតជំងឺរលាកផ្នែកពូវៀន interstitial ឬជំងឺរំរាយដែលបង្កឲ្យមានការរលាកនៅក្នុងផ្លោកនោមថតបាក់ពោះពោះពីឆ្នាំមួយចំនួនឬជាឆ្នាំសម្ពាធឈាមឆ្នាំបញ្ទុសសាច់ដុំ ថ្នាំពង្រឹងកេងនឹងថ្នាំបៃដងមួយចំនួនកតាររបៀបរស់នៅមួយចំនួនក៏អាចបណ្តាលឲ្យមានអាការៈនេះដែរឧទាហរណ៍ការផឹកស្រាច្រើនពេកថេស្ជ្ជៈដែលមានជាតិកាហ្វេអ៊ីន ឬវត្ថុរាវផ្សេងទៀតអាចបណ្ដាលឲ្យបាត់បង់ការគ្រប់គ្រងផ្លោកនោមរបស់អ្នកជាបណ្ដាលអាសន្ននោមទាស់ដែលបណ្ដាលមកពីហេតុផលមួយចំនួនគឺងាយស្រួលជាបាល់ដែលវាគ្រាន់តែបណ្ដាលឲ្យមានបញ្ហាទឹកនោមបណ្ដាលអាសន្នប៉ុណ្ណោះប៉ុន្តែមានមូលហេតុធំធំជាងច្រើនដែលបណ្ដាលឲ្យនោមទាស់ហើយពិបាកជាបាល់ខ្លាំងក្នុងនោះមានដូចជាភាពចាស់នៅពេលអ្នកកាន់តែចាស់សាច់ដុំដែលត្រੋទ្រង់ដល់ផ្លោកនោមរបស់អ្នកកាន់តែចោះខ្សោយដែលបង្កកើតហានិភ័យនៃការមិនអាចនោមបានដើម្បីរក្សាសាច់ដុំរឹង នោមនិងផ្លោកនោមមានសុខភាពល្អវាជាការសំខាន់ដើម្បីអនុវត្តត្រួតពិលនៃការរស់នៅដែលមានសុខភាពល្អអ្នកមានសុខភាពល្អឱកាសនៃការជិះផតពីការតូលេមួកនិងនោមទោះនៅពេលដែលអ្នកមានអាយុច្រើនកាន់តែប្រសើរការខ掘ខាតសាច់ដុំសាច់ដុំអាងត្រគាករបស់អ្នកគ្រប់គ្រងដល់ផ្លោកនោមរបស់អ្នកការខ掘ខាតសាច់ដុំទាំងនេះអាចបណ្ដាលឲ្យมันអាចទៅទល់ទឹកនោមបានវាអាចបណ្ដាលមកពីការវះកាត់ប្រភេទមួយចំនួនដូចជាការវះកាត់ស្បូនលនិងលាវាក៏ជាលទ្ធផលទូទៅនៃ ការមានផ្ទៃពោះនឹងការសម្រាកូនផងដែរក្រពេញប្រូស្តាតរីធំ ប្រាសនបានអ្នកជាបរោះក្រពិញប្រូស្តាតរបស់អ្នកនៅជុំវិញកនៃផ្លោកនោមរបស់អ្នកក្រពិញនេះបញ្ចេញសារធាតុរាវដែលការពារនិងចិញ្ចឹមជីវិតឈ្មោលរបស់អ្នកវាមានននីការរីកធំទៅតាមអាយុដែលបង្កឲ្យមានជំងឺនោមទាស់ពេលមានអាយុច្រើនមហារីកមហារីកក្រពិញប្រូស្តាតឬផ្លោកនោមអាចបណ្ដាលឲ្យมันអាចនោមបានឬពិបាកនោមក្នុងករណីខ្លះការព្យាបាលជំងឺមហារីកក៏អាចធ្វើឲ្យអ្នកពិបាកគ្រប់គ្រងផ្លោកនោមដែរសម្ប័យតែសាច់នោមស្លូតមួយក៏អាច ដាល់ឲ្យមានបញ្ហានេះបានដែរព្រោះវារេរាំងលំហោទឹកនោមរបស់អ្នកពេលណាត្រូវស្វែងរកជំនួយពីគ្រូពេទ្យ នៅពេលដែលអ្នកមានជំងឺនោមទាស់រ៉ាំរ៉ៃมันអាចដោះស្រាយដោយខ្លួនឯងបានលោកអ្នកគួរតែស្វែងរកជំនួយពីគ្រូពេទ្យព្រោះវាអាចជាရောកសញ្ញានៃជំងឺធ្ងន់ធ្ងរដែលត្រូវការព្យាបាលវាមានសារៈសំខាន់ណាស់ក្នុងការធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវនិងពិភាក្សាអំពីជំនឿនៃការព្យាបាលជាមួយអ្នកផ្តល់សេវាថែទាំសុខភាពរបស់អ្នកក្នុងករណីខ្លះការនោមទាស់គឺជាសញ្ញានៃការសងគ្រូបន្តបន្ទាន់ផ្នែកវិជ្ជសាសអ្នកគួរតែទៅជួបគ្រូពេទ្យជាបន្ទាន់ប្រសិនបើអ្នកបាត់បង់ការគ្រប់គ្រងផ្លោកនោមហើយមានរោគសញ្ញាដូច ខាងក្រោមមានបញ្ហាក្នុងការនិយាយឬដើភាពតនខ្សោយឬរមាស់នៅផ្នែកមួយនៃរាងកាយរបស់អ្នកការបាត់បង់ចាក់ខុសវិស័យការបាត់បង់ស្មារតីការបាត់បង់ចាក់ខុសវិស័យបាត់បង់ស្មារតីបាត់បង់ការគ្រប់គ្រងពូវៀនចូរចាំថាការទៅជួបជាមួយគ្រូពេទ្យដើម្បីធ្វើការពិនិត្យនិងព្យាបាលនៅពេលអ្នកមានបញ្ហាសុខភាពផ្នែកណាមួយគឺជារឿងដែលចាំបាច់បំផុត